bạn ấy cứ chiaប្រព័ន្ធមួយតាក់ទងទៅនឹងព្រះអង្គលោកទីទុកថាលោកការាជសត្រីនគរខាងលិចហ្នឹងមានបំណងចង់ធ្វើជាម្ចាស់សត្រីឬក៏ព្រះនាងគ្រប់លក្ខរបស់ខ្មែរហើយបានប្រាប់ខ្មែរយើងថាខ្លួនគេនឹងជាសត្រីគ្រប់លក្ខទំនាយនោះបាននាំមកនៅសង្គ្រាមមួយយ៉ាងធំដល់ប្រទេសជាតិនេះព្រះអង្គលោកបានប្រាប់អញ្ចឹងបានពេលដែលស្រីនោះទំនាយទាយត្រូវត្រង់ព្រះនាងសរិទ្ធដនសពថ្ងៃគឺប្រទេសថៃចឹងបានពេលដែលនាងនឹងមកដល់ពុកខ្ញុំចូលមកដល់ពុកខ្ញុំបាននិយាយប្រាប់ខ្មែរមុនពេលនាងនឹងប្រកាសហើយយំស្រ័យអីចឹងទៅខ្មែរយើងគេសំណុំនេះសោយថាព្រះនាងគ្រាន់តែជានាងមច្ឆានុមកចាប់ដំណើរតែប៉ុណ្ណោះបាទតែខ្ញុំផ្សាអត់មិញបងផ្សាអត់មិញនេះស្រីនេះបាទស្រីនេះកូនស្ដេចថៃតែចំណាំកម្មកោស្ដេចស្រីនគរខាងឡែកពេលកើតមកមានបំណងចង់បានទឹកដីនគររបស់ខ្មែរហ្នឹងព្រះអង្គលោកទាយថានាងហ្នឹងមិនអាចយកទឹកដីយើងបានទេប៉ុន្តែឲ្យយើងប្រយ័ត្ននាងហ្នឹងនឹងអាចនាំមកនៅភ្លើងសង្គ្រាមមួយយ៉ាងធំដល់ប្រទេសជាតិយើងបន្តទៀត